ខ្ញុំបានយកខ្មុំទឹកខ្មុំសុទ្ធមកដាក់ទៅលើថារបស់សក់ស្និចឹងចាំមើលតាបន្តិចទៀតនេះចាំមើលតាអឺនាងពូនាងបើកយ៉ាងណានេះជាទឹកខ្មុំសុទ្ធតែខ្ញុំទៅបានចាំមើលបងនៅឃើញស្រាប់ហើយនេះបើកអស់ហើយបន្តិចម្ដងទីម្ដងថតតាមវាថតច្បាស់ក៏សារខាងជួយដៃគេនេះជានាងពូនរស័យសក់ 100% មកពីបាត់ដងហើយប្រភេទហ្នឹងជាប្រភេទយ៉ាងវាមិនមែនជាសាច់ទេប្រភេទជាដូចជាត្បូងហើយប្រភេទខាងស្ដាំពីរនេះជាប្រភេទមិនដឹងថាជាប្រភេទអ្វីទេប៉ុន្តែស្អាតចឹងឥឡូវនេះទឹកមុំនេះចាប់ដើមអស់បន្តិចម្ដងបន្តិចម្ដងហើយចូលទៅនៅខាងស្ដាប់ដៃទីខ្ញុំចាប់ដាក់អស់ទីម្ដងទីម្ដងហើយសារការថតនេះខ្ញុំបានរៀបរាប់ថតគឺតែចង់ដឹងសាកមើលវាសុំអ្នកដែលថាសារកាន់របស់នឹងកំប្រាប់ប្រកាន់តែចង់ដឹងសាកមើលប៉ុណ្ណឹងខ្ញុំកាន់តថាចង់ឲ្យមានភាពកោបជាប់មានចិត្តខ្មុំជាប់ខ្លួនអញ្ចឹងស្ដាយតែខ្ញុំបានថតដាក់អីឲ្យស្មាត់កង់នឹងកាន់ដៃចង់រយដៃបាត់ហើយនេះនេះចិត្តហើយទឹកចិត្តហើយមែនបងមើលចិត្តហើយខ្ញុំចូលមកខ្ញុំជូតឲ្យស្អាតឲ្យស្ងួតឲ្យបានលាបប្រេងទេបាយទេចំណែកខាងនេះពួនប្រសិទ្ធនេះដូចជាចិត្តអស់ដែរស្ងួតហើយខាងនេះខាងនេះដូចគ្នាដែរនេះចិត្តអស់ហើយចឹងទៅដឹងមួយនាទីទេឥឡូវនេះវាចូល5នាទីហើយតែឥឡូវនេះវា
រស្មូតហើយទឹកខ្មុំសុំនេះចឹងគាត់ថារបស់សោះសិតដែលមានកិច្ចការរបស់ដូចជាទឹកខ្មុំដូចជាដាក់ទៅនៅបើចូលមានពូនសៃប្រជាត្បូងតើបាទថតអត់ច្បាស់នៅមូលហេតុអីสมมุติว่าหายជារបៀបពិសោធន៍យ៉ាងមិនទេខ្ញុំចង់តដាក់ដាក់ចង់ដឹងមើលចង់មើលតាំងពីទីនេះតាំងពីជើងហើយ
ចឹងទីទៀតខ្ញុំនឹងថតវីដេអូតបន្តិចទៀតខ្ញុំនឹងថតត